យើងកំពុងតែនាំគ្នាកសាងអច្ឆរិយវត្ថុរស់គឺមានន័យថាកសាងកូនចៅយើងជំនាន់ក្រោយកសាងមនុស្សខ្មែរជំនាន់ក្រោយនេះណាឲ្យមានតម្លៃមួយដែលជាអច្ឆរិយវត្ថុរស់ការកសាងអច្ឆរិយវត្ថុរស់ឲ្យបន្តជំនាន់មួយទៅជំនាន់មួយគឺធ្វើឲ្យជាតិយើងរុងរឿងគង់វង្សហើយនឹងមានគេឈ្មោះកិត្តិយសដូចបាត់ពុកសាវតារបស់យើងបាត់ទីពីរនេះគឺក្នុងគោលបំណងចង់ចែកអំលែកនៅគំនិតនៅស្មារតីកសាងអច្ឆរិយវត្ថុរស់ក្រុមចំណងជើងថាពលឺវិជ្ជាហើយបទនេះខ្ញុំនិពន្ធខ្លួនឯងពីឆ្នាំ1979ដែលចាប់អាជីពជាគ្រូបង្រៀនដំបូងនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1979សូរ្យាហាប់ភ្លឺតែពេលថ្ងៃច័ន្ទថ្លៃភ្លឺតែពេលយប់វិញជាចាំងចែងភ្លឺផ្លេកសាយសពទាំងថ្ងៃទាំងយប់នៅក្រុមទឹងទីបំភ្លឺជន់ឲ្យចាំចឹងមានតម្រេះត្រេះសំភីចឹងប្រដិតឆ្នៃក្រុមវិងនាទីស្មាងរួមសាមគ្គីសាងជាតិមាតុភូមិនយោបាយយោធាវប្បធម៌ឧស្សាហកម្មសេកម្មត្រូវមានវិជ្ជាជាគ្រឹងរឹងមាំទើបមានសកម្មលឿនលយទៅមុខវិញជាជួយចម្រើនជាតិចូលចាំទុងជាទំនុងខេមរាប្រុសស្រីខនខំសំរុកបញ្ញវន្តឈានមុខជំរុញចលនារីអែអង្គវិជាកំឡៅសត្រូវដ៏ធំអចារចាស់លោកពៀបធៀបនឹងខ្វាំងនេត្រានរੂអ្នកណាមានហើយរែងទុកទាល់គំនិតខ្សត់ទាំងទ្រពរស់ពុំគួបអាប់អន់មុខអាស្រូវគេឈ្មោះប្រះចាងក្តីសុខដើរខុងទំនុកលងលងមរណាលងងលងឹតលងងខ្លៅលងងខ្លាចលងងកាញ់ខខើពៀលីយកខ្មែរជាខ្មាំងតាំងខ្លួនជាខ្លាហត់ឈាមខែមរារាប់សែនលានញងអំណើទៅស្អែកមើលឆ្នាំខ្មែរត្រូវចាំចាំអូជាងអវិជានាំខ្លួនទៅកាន់គ្រោះថ្នាំងនោមជាតិបែកបាំងបាត់បង់កិត្តិយសខ្មែរអើយដឹងហើយឮហើយឃើញហើយក្រុមគ្រាទាំងអង្គវិជាសាងជនសាងជាតិខ្ពង់ខ្ពស់អង្គវិជាទុរយងនាំជាតិអន់ធ្លាំងអំណើទៅគុំវងវែងខ្មែរត្រូវស្វែងត្រូវស្មោះស្ម័គ្រដាស់តឿនកូនចៅហៅញាតិរួមរាំងសស្រាំសស្រាំងស្ម័គ្ររៀនសូត្រឡើង